ចិនបានទំនាក់ទំនងនឹងកិច្ចសហប្រតិបត្តិការមួយចំនួនជាមួយសហរដ្ឋអាមេរិកទំនាក់ទំនងរវាងចិននិងអាមេរិកបានធ្លាក់ចុះទាបបំផុតបន្ទាប់ពីលោកស្រីណាន់ស៊ីពេលូស៊ីបានទៅទស្សនកិច្ចនៅកោះតៃវ៉ាន់ជាវិធានការប្រឆាំងនឹងទស្សនកិច្ចនេះរដ្ឋាភិបាលចិនបានប្រកាសផ្អាកទំនាក់ទំនងនឹងកិច្ចសហប្រតិបត្តិការមួយចំនួនជាមួយសហរដ្ឋអាមេរិកក្នុងនោះគឺមានសំណុំរឿងអាកាសធាតុការប្រយុទ្ធប្រឆាំងនឹងការកើនឡើងកម្ដៅផែនដីជាដើមក្រៅពីការធ្វើសមយុទ្ធយោធារដ្ឋាភិបាលចិនបានប្រកាសនៅថ្ងៃសុក្រទី5សីហាថាខ្លួននឹងផ្អាកទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកនៅលើសំណុំរឿងមួយចំនួនកិច្ចសហប្រតិបត្តិការនឹងការចរចាគ្នារវាងអាមេរិកនិងចិនពាក់ព័ន្ធនឹងកិច្ចការប្រយុទ្ធប្រឆាំងនឹងការកើនឡើងកម្ដៅផែនដីនឹងត្រូវផ្អាកចាប់ពីពេលនេះតទៅកិច្ចប្រជុំមួយឆ្នាំម្ដងរវាងថ្នាក់ដឹកនាំកងទ័ពនៃប្រទេសទាំងពីរព្រមទាំងកិច្ចប្រជុំចំនួន2ស្ដីពីបញ្ហាសន្តិសុខក៏ត្រូវបានរដ្ឋាភិបាលចិនសម្រេចលុបចោលដែរបន្ថែមពីនេះទៀតភាគីចិនអះអាងថាគេនឹងផ្អាកកិច្ចសហប្រតិបត្តិការជាមួយអាមេរិកដែរនៅក្នុងកិច្ចការអន្តរប្រវេសន៍វិស័យយុទ្ធភ័ពអ ுக ្រិតកម្មនិងការប្រយុទ្ធប្រឆាំងការជួញដូរគ្រឿងញៀនគូបញ្ជាក់ថាទំនាក់ទំនងរវាងចិននិងអាមេរិកកំពុងតែធ្លាក់ចុះខ្លាំងបំផុតដោយសារតែសំណុំរឿងកោះតៃវ៉ាន់ការព្យួរកិច្ចសហប្រតិបត្តិការក្នុងសំណុំរឿងអាកាសធាតុវាគឺជារឿងមួយគួរឲ្យសោកស្ដាយខ្លាំងណាស់សម្រាប់ភពផែនដីយើងខណៈចិននិងអាមេរិកគឺជាមហាអំណាចបញ្ចេញឧស្ម័នកាបូនិកច្រើនជាងគេបំផុតក្រសួងការបរទេសចិនបានចេញលិខិតប្រកាសដំណឹងនេះដោយបានលើកឡើងថានេះជាវិធានការឆ្លើយតបចំពោះអាកប្បកិរិយាបំពាននិងមើលងាយរបស់លោកស្រីណាន់ស៊ីពេលូស៊ីភាគីចិនបន្ទោសថាលោកស្រីប្រធានសភារូបនេះមិនឲ្យតម្លៃរដ្ឋាភិបាលចិនទាល់តែសោះដែលបានជជែកមិនស្ដាប់ការជំទាស់របស់ចិនក្រសួងការបរទេសចិនបានថ្កោលទោសថាលោកស្រីពេលូស៊ីបានលូកដៃកកកកាយកិច្ចការផ្ទៃក្នុងរបស់ចិនធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យភាពជាតិនិងបូរណភាពជាតិចិនដោយមិនបានបញ្ជាក់លម្អិតក្រសួងការបរទេសចិនអះអាងថាគេនឹងដាក់ទណ្ឌកម្មទៅលើរូបលោកស្រីណាន់ស៊ីពេលូស៊ីព្រមទាំងក្រុមគ្រួសារផងរីឯសមយុទ្ធយោធាគឺកងទ័ពចិននឹងបន្តអនុវត្តរហូតដល់ថ្ងៃអាទិត្យតាមការគ្រោងទុកទំនាក់ទំនងនឹងការធ្វើសមយុទ្ធយោធារបស់ចិននេះរដ្ឋាភិបាលអាមេរិកបានកោះហៅឯកអគ្គរដ្ឋទូតចិនប្រចាំក្រុងវ៉ាស៊ីនតោនឲ្យចូលទៅបំភ្លឺនៅសេតវិមានលោកចនខេពីអ្នកនាំពាក្យសេតវិមានបានលើកឡើងថារដ្ឋាភិបាលអាមេរិកបានប្រាប់ទៅភាគីចិនថាការធ្វើសមយុទ្ធយោធានេះជាទង្វើគ្មានការទទួលខុសត្រូវព្រោះវាធ្វើឲ្យខូចដល់ស្ថិរភាពសន្តិភាពតំបន់យោងតាមប្រភពពីរដ្ឋាភិបាលតៃវ៉ាន់យ៉ាងហោចណាស់មានយន្តហោះចម្បាំងចិនចំនួន68គ្រឿងរួមទាំងនាវាចម្បាំង13គ្រឿងបានបោះពួយឈានចូលហួសបន្ទាត់ពោះចែកក្នុងតំបន់ច្រកសមុទ្រតៃវ៉ាន់ដែលចែកតៃវ៉ាន់ពីចិនដីគោកភាគីជប៉ុនវិញបានអះអាងថាយ៉ាងហោចណាស់មានមីស៊ីលប៉ាលីស្ទិកចិនចំនួន5គ្រាប់បានហោះរំលងពីលើតៃវ៉ាន់ហើយបានធ្លាក់ចូលដែនទឹករបស់ជប៉ុនI'm a make hella sure that I don't become you. Ha! Have no regrets, yeah, I'll